1.68 បទពិសោធន៍ប្រកួតគុនខ្មែរ80ដងឈ្នះ66ដងផ្ដួលគូប្រកួតឲ្យសន្លប់22ដងចាញ់13ដងនិងស្មើម្ដងមកពីក្លឹបប្រដាល់ឃ្លាំងមឿងកីឡាខេត្តពោធិ៍សាត់គ្រូបង្ហាត់គឺលោកសុកវិជ័យលោកលោកស្រីរនីកញ្ញាអតីតបេក្ខភាពជើងឯកគុនខ្មែរមកពីខេត្តបន្ទាយមានជ័យមីសុជីគីវអាយុ23ឆ្នាំកំពុងមាន75បទពិសោធន៍ប្រកួតគុនថៃ194ដងឈ្នះ136ដងព្រួលគូប្រកួតឲ្យសន្លប់40ដងចាញ់55ដងនិងស្មើ3ដងមកពីក្លឹបបដាល់វីរយៈហ្វាមដែលមានគ្រូបង្ហាត់លោកអាន់ខ្វងគៀមលោកលោកស្រីនេះកញ្ញាអ្នកបដាល់កែនស្បឺកមកពីខេត្តរយអេតប្រទេសថៃហ្វាឌីមីនវីរយៈហ្វាមឯងហាមងគុណតាពាក់នៅកបាទី1បាទបងបារំតាប់ដងការប្រកួតគូអន្តរជាតិទី1ហើយទឹកទី1ផងដែរហើយជាគូអន្តរជាតិបាទនិយាយគូទី2បើតាដល់គូអន្តរជាតិទៅទី1ទេគូអន្តរជាតិយើងមានទី2គុណកម៉ែមានសជាតិគុណដៃបាទស្វានីមិតអ្នកជើងក្រោមសម្រួលទៅវិញទៅមកដូចនេះអត់ទាន់ទេដើម្បីតឡើងមុនហោសម្រាប់ទាំងពីរសម្រាប់តឡើងក្រោមឯងសុំជួយណាចុះគឺមិនមើលមុខតែមើលឯដងខ្លួនមើលទៅឃើញដែរចេញអីបាទដងខ្លួននេះគឺជាអស់បាទចំណុចឈាមបាទយកកន្លែងណាញាក់កន្លែងណាគឺទៅបាទចំណុចកណ្ដាលមើលតែដងខ្លួនមើលតែផ្ទៃពោះបាទអមរិទ្ធអត់បាច់មើលផ្ទៃមុខបានដឹងថាវាយហើយទេតែពេលខ្លះគេទៅឆោតទៅបានថាបែបនេះទៅឆោតបានក៏បានខ្លះដែរមិនដឹងតែអត់សោះទេក្រោមទីទឹករបស់វ៉ានីមីជាក៏កំពុងរះសាចំហរូចូលបាត់ខ្វែងអត់ក៏នេះតែខោជាប់ជ្រូកចេញបន្តិចដោយមកប្រងលើជើងធាក់កម្ដៅដងខ្លួនតែមើលទៅធាក់អត់ត្រូវដល់មិនតាន់ទៅមិនធាក់ទៅវិញជើងក្រោមជើងវិញរបស់សុជាតិសម្លឹងទៅមកស្ដាប់របស់សុជាតិបានមិនដូចមកដូចមកធ្វើឲ្យកើតអត់កើតទេវាជិតចាំតែកាត់ចង្វាក់កាត់ចង្វាក់មិនឲ្យមានអាវុធខ្លួនចេញមករួចតែកាត់តែតិចតែអាខ្លួននោះធ្លាក់មកស្រាលណែសុជាតិតែគំទូក្រោមមួយលំសុខស្លាប់បានមិនធាក់អំផាត់មកដៃពីរជើងវិញថាគាត់ត្រូវធាក់មកទាត់មិនអត់ឈឺទេគាត់ធាក់មកវិញបានតែថែមទៀតលំសុខស្លាប់ដើម្បីមួយដងទៀតអាចមានអ្វីកើតឡើងថាបានដែរគឺត្រាំតែតែឆក់ឆ្វេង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 ទាត់ស្រាំរបស់វ៉ានីមីតធាក់ឆ្វេងរបស់វ៉ានីមីតលូតចូលលើកខ្វែងមុនហើយទើបតលាក់ទៅមកវិញចង្កូមតិចតិចមុខលើណែណែណែបាទកន្លែងនេះក៏ជួយណាស់ខ្លួនងដែរបាទជើងខោមួយភ្លឹងកន្លែងហ្នឹងបាទយើងគោះរត់ដៃគោះលេងលេងមកចុកណាស់អត់ដាក់តែគឺបាំងត្រឹមតែម្ដងចង្កូមកកោងរត់ចាក់សងរៀងខ្លួនលោកញ៉ាក់ដាររៀងក៏សងអត់ដាក់គុំញែកឲ្យសេះស្រួលប្រពុតចាយទៅបែបហ្នឹងទៀតលើកជើងដើរចូលធាក់ឆ្វេងមកវិញរបស់សូជាតិមានសិទ្ធិជួយបង្ហោះរបស់គុំខ្មែរយើងអូគុណថ្ងៃមកពីខេត្តរយអេតបាទនេះ
វាំងលោកកុំសងទៅវិញទៅមកលោកអ្នករ៉ារឿងផ្សោតកំពុងតែពិនិត្យមើលបច្ចេកទេសនៃការប្រកួតមើលទៅអត់សិនអត់សិនអត់ទៅញាប់អូលោកញ៉ាញ៉ៃហើយក៏សម្លេងយូរមិនបានដែរលោកអ្នកបញ្ជាក់សម្រាប់អ្នកលោកស្រាប់ឬកានបើកអ្នកអ្នករង្វាន់នឹងទទួលបានរង្វាន់ផងដែរជាស្រាប់វាទាំងរកចាប់ពី5ខែរហូតដល់ទៅ30ខែរង្វាន់ជាស្រាប់ឬកានបើកដល់ឲ្យអ្នកអ្នកទាំងអ្នកលោកនៅអ្នកទេបងអ្នកបងអូនរៀលជាមែនពីមានវាជាការធ្វើជាបន្តអូអន្តរជាតិទី1ទឹកទី2គុនខ្មែរនិងគុនថៃគុនខ្មែរមានសុជាតិគុនថៃគាត់មិនដាស់តាមដល់គាត់មិនខ្លោយផុតចង្កេះល្អចង្កងពុកបុលជ្រៅចង្កងចាក់ដងខ្លួនចង្កងពុកចង្កេះបង្វល់របស់សុជាតិអត់ទួលទេគាត់មិនលើខោបន្តិចឡើងទៅមកមួយមួយវាយតាមវិកកររៀងខ្លួនបាទជើងក្រោមរបស់សុជាតិឡើងដងខ្លួនយកតាមចង្វាក់លេងលេងតាមអាវុធណាតែខ្លួនឯងវាចោលលើវាយក្រោមមកចោលក្រោមវាយក្រោមឡើងគាត់ធ្វើកាត់សោះសាក់ទៅវិញកាត់ទៅកាត់មកបែបនេះគោះគោះណាស់ក៏កាន់តែខ្លាំងមកព្រៃមកបុកគប់ដាក់ស្នាមសងរបស់សុជាតិគាត់ព្រៃរបស់វ៉ានីមិតតែដាក់តាមខាងព្រៃព្រៃហាក់តាមតាមទៀតរបស់វ៉ានីមិតធាក់ព្រៃចេញមួយសិនតាមគាត់ព្រៃរបស់សុជាតិតែងរបស់វ៉ានីមិតបងវ៉ាបងកោងចាក់ទីគោរបស់វ៉ានីមិតចង្គោះរបស់សុជាតិចង្គោះរបស់សុជាតិលោកបញ្ញាដាល់រៀមកុសលញែកមកដាល់យកគោស្រាប់ពីកែបានសាយជាថ្មីជួយចាក់ស្រាប់សងរបស់ជាតិចង្គោះរបស់វ៉ានីមិតចង្គោះសុជាតិចង្គោះវ៉ានីមិតចង្គោះវ៉ានីមិតដោះរេដេញតែចាក់ចង្គោះរបស់វ៉ានីមិតចាក់ចង្គោះសងមកវិញរបស់សុជាតិមុនទៅធូនមកបាទចាក់ចង្គោះដៃដូចគ្នាអ្នករបស់សុជាតិវ៉ានីមិតកំពុងទៅសម្លឹងគាត់ជើងក្រោមរបស់សុជាតិដាក់ពេលដាក់តាមចង្គោះស្ដាំរបស់វ៉ានីមិតកំពុងទៅមកចាក់ស្រាប់តែមួយទៀតចាក់ជួយសងមកពីកំពុងអ្វីរបស់សុជាតិចង្គោះរបស់សុជាតិតែចង្គោះវ៉ានីមិតធ្ងន់ធ្ងរដងខ្លួនរបស់សុជាតិដែរតែសុជាតិក៏មានឱកាសសងមកវិញស្រាលស្រាលហើយក៏ច្រើនចង្គោះផងយកមួយមួយដាក់តាមបងសុជាតិលើខោបន្តិចគាត់ក្រោមបន្តិចធាក់របស់វ៉ានីមិតធាក់របស់វ៉ានីមិតដល់ណាស់បាទធាក់វ៉ានីមិតជាបន្តទៀតធាក់របស់វ៉ានីមិតជាបន្តទៀតតែជាក៏ធាក់សងទៅវិញដាក់ចោលអាចារ្យណាប៉ះបរាប់តាពីបរាប់បន្តិចហើយវ៉ានីមិតបង្ហាញកាយវិការជាងជឿចុកចាប់ដែរបរាប់តាពីបរាប់លោកកញ្ញាកណ្ដាលក៏សម្រួលសម្រាប់ហើយណាវ៉ានីមិតកងអើយខ្ញុំធាក់ចាំណាស់បាទគាត់តែព្រួលព្រួលតែអត់អីទេទៀតព្រួលដល់បែកនេះយកឡើងលឿនចាប់ទឹកទី2សម្រាប់មួយផ្លែសារភាពបាទគាត់ជាចង់រង្វាន់នេះផងដែរហើយបងអរីជាមែនព្រីមៀមវាគឺណាការប្រកួតជាបន្តគួរតែជិះជាមួយទឹកទី3គុនខ្មែរគុនថៃគុនខ្មែររបស់យើងមកគោក្រោមមានសុជាតិគុនថៃគាត់នេះតាមស្ដាំរបស់សុជាតិបានរត់តើធ្វើតែតាមចង្គង់ស្ដាំចង្គង់ស្ដាំតែដើរតាមសររបស់ជាតិឆក់ធ្វើតែតាមបោះសររបស់វ៉ានីមិតតាមសររបស់វ៉ានីមិតចាប់កោតចាប់អូទុកអូកំមោលមកទុកទុកកន្លែងហើយជាបង្វល់ចាក់ចង្គង់របស់វ៉ានីមិតទៅជាបោះជាយាមដាក់ចេញមកវិញលោកញ៉ាំហើយជែកជា
ផ្ដល់ជាតិកាសាមជាតិល្អណាស់ចាក់ទឹកគោរបស់ហានីមិតទឹកគោរបស់ហានីមិតទឹកគោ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 ជាតិសមអវិញទឹកគោហានីមិតទឹកគោសុជាតិសុយ៉ាងណារៀបកសោយហេអ្នកជាតិកាសាបងសុជាតិចាក់ពុបបំពោទុកទៀតទុកគុំទុកគុំទុកគុំរបស់ហានីមិតញាប់ដូចប៉ាសិនបាទចាក់តោចាក់តោតែសុជាតិបារសាចមោសមអវិញផងទៅមកទៀតពោចាក់កំពុងរបស់ហានីមិតទុកគុំហានីមិតទុកគុំហានីមិតបាទអត់បានទេតែកាយកាក់កំពុងហានីមិតតោសាហានីមិតទុកគុំរបស់ហានីមិតបំពោជាបន្តទៀតតែសុជាតិគាត់រសាចមោសមអវិញល្អណាស់បាទគូជាវានិមិត្តសម្រុកសម្ផតលើខ្លួនយ៉ាងណាបងចាស់ស្លាយចំហបានជាតិជឿក្រោមការសាងការទៀតពេលខាងក្រោមរបស់ជាតិទទួលរបស់វានិមិត្តតែបានជាធូរធូរលោកយ៉ាងណាយែកនេះថាតែចាស់ចាស់ធ្វើបានទីធ្វើឲ្យមានដាល់ដល់តាមរបស់ជាតិគុំគុំសម្រុកជាតិគុំវានិមិត្តគុំជាតិគុំវានិមិត្តគុំជាតិគុំវានិមិត្តគុំជាតិមានងន់មានឡាបាទអត់ដល់ដល់ទៅជឿក្រោមរបស់សុជាតិជឿក្រោមរបស់សុជាតិជឿក្រោមរបស់សុជាតិឆោតសាររបស់សុជាតិជឿក្រោមរបស់សុជាតិពត់ឡើងលើរបស់វ៉ានីមិតដូចមោដូចមោវាអត់បាក់ជឿជឿជឿក្រោមរបស់សុជាតិចូលចាប់ប្រមូលចូលចាប់ប្រមូលប្រមូលនៅណាក៏កើតដែរសុជាតិពត់ទីឆ្លាតរឹបកឲ្យចូលជាប់លោកញ៉ារញ៉ែមកដល់លោកហូស្រាប់ទៅជាតិបងសាច់ថ្មីជឿក្រោមរបស់ជាតិជឿក្រោមរបស់ជាតិល្អណាស់ជឿក្រោមរបស់ជាតិតែផ្ទះរបស់ហ្វានីមិតតាសាវរបស់ជាតិចាក់ចង្គង់ស្ដាប់របស់ហ្វានីមិតចង្គង់របស់ហ្វានីមិតចង្គង់របស់ហ្វានីមិតអូទុកមិនឲ្យជាតិបែបាទបងខ្វាន់ចាំតាមរយៈពេលមួយម៉ាត់នេះតាមរបស់ហ្វានីមិតតាស្ដាប់របស់ជាតិទោះស្ដាប់របស់ហ្វានីមិតជាតាចូលលុបជើងស្ដាំភាក់ស្ដាំរបស់សុជាតិចប់ទឹកទី3បន្តគូអន្តរជាតិទី1ទឹកទី4គុណសម័យនៅគុណដៃគុណសម័យមានសុជាតិបង្គោលក្រមគុណដៃវ៉ានីមិតវិរិយាហ្វាមឲ្យលោកយ៉ារ៉ាសម្រួលខោបន្តិចទស្សនាការគួរជាបន្តលោកយ៉ារ៉ាស្រែកទុកចូលចាប់លើចែងជើងក្រោមរបស់សុជាតិជើងក្រោមរបស់សុជាតិមួយទាត់លើមួយទាត់ក្រោមបាទសុជាតិប្រើបច្ចេកទេសបំពួនខ្លះដែរបាទហើយជើងចូលបន្តិចជើងក្រោមរបស់សុជាតិយ៉ាយ៉ាយកហោរិចទាត់សុជាតិទាត់កាប់ចានមួយទៀតរបស់វ៉ានីមិតតែសុជាតិនៅសម្លឹងគាត់ស្រាប់តាស្រាប់បណ្ដាលោកអូស្រាប់ហ្នឹងកែស្បើសាយទេម៉េចមួយរបស់តែជើងក្រោមរបស់សុជាតិតាស្ដាំរបស់សុជាតិដូចមោតែតិចដូចតួក្រោមរបស់សុជាតិរបស់ជើងក្រោមរបស់សុជាតិបានល្អបែរនេះក៏ផុតចំហពីនឹងទួដែរយកកក់តាមលើរបស់សុជាតិអត់ដល់ឡើងយកតាមចង្វាក់លេងឡើងតាមអាវុធចាំកាត់តាមច្រាក់ដូចគ្នាបាទច្រាក់បាយចាំបាទបាយច្រាក់ជង្គង់ជង្គង់ជង្គង់
បោរួចផ្ដួលរបស់វ៉ាន់មីនឲ្យជាតិដួលទៅក្រោមបាទជាតិប្រាប់តែគេផ្ដួលវិញផ្ដួលឲ្យជាតិដួលតែជាតិក៏មិនបាទប្តីដួលឲ្យដែរនិយាយប្រាប់ញឹមលឿនព្រោះវានេះជាឱកាសជំពងសងទៅមកពោតទុកជំពងរបស់ប្រជាជាតិវិញឲ្យតាមបាទតាមតាមធ្វើទេមិនមិនបាទប្រាប់ការពីប្រាប់បន្តិចបាទលោកចៅអាវ៉ាន់ប្រាប់ទៅជាតិថាវាយផុតផុតឡើងតាមផុតអោប្រាប់បន្តិចជឿត្រូវអង្គជាតិល្អណាស់បាទផុតផុតផុតល្អបូតចាក់ក្នុងមូលមកចាក់ក្នុងចាក់ក្នុងមកបាទមិនចង់ស្គាល់បាទជាតិចង់ស្គាល់បាទជាតិចង់ស្គាល់សូជាតិបាទវិញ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 ចាក់ស្ដាក់មួយក៏ល្អអារិមសោយឯងហើយខ្លៃពុកជាដតចោះស្ដាំអរណាស់ចាក់ជើងរុញទៅរបស់ព័រមីតឲ្យសាធិទួលត្រាំតែនឹងខ្លាំងលឿនលឿនយានរ៉ែរស់ជុកមិនខ្សោយមកព័រមីតដែរគង់ជុកទៅវិញទៅមកទៅជុកមកស្វាគមន៍ជួយកាត់លោកយ៉ាងណាបញ្ញាកបណ្ដាលតតជុកគុកយ៉ាងមិនដាច់បានស្រងមកវិញពងរៀងខ្លួនពុកពលលើទៅវិញទៅមកលោកឯងហែងចាប់លោកភ្លាមភ្លាមពីក្រុមមន្ត្រីបង្ការបើសំណាក់តំណងបន្ថែមព័ត៌មានបាទគឺ0លេខទូរស័ព្ទគឺ087 5983បាទ087 5983សម្រាប់ព័ត៌មានអត់ទេគាត់ទៅក្រោមកាត់កង្វល់របស់វ៉ានីមិតចង្គង់ទៅវិញទៅមកចង្គង់លើជាតិចង្គង់វ៉ានីមិតចង្គង់លើជាតិលោកអ្នកក្រារីមកសល់ញ៉េកគាត់កាត់ស្ដាំរបស់វ៉ានីមិតទល់ចង្គង់របស់វ៉ានីមិតអោបនេះជាប់ខ្លួនហើយអត់កើតលោកអ្នកក្រារីមកសល់ញ៉េកបន្តទៀតយ៉ាងម៉េចដែរហើយបាទអំបាញ់មិននេះប្រហែលជាបាទគឺមិនខ្លាំងបុកបាបស្បាវគ្នាចាប់មើលសិនរូបនេះគេបន្តច្បាស់បូរាអ្វីអ្វីមើលមិនឃើញហើយរហ័សជង្គង់ជង្គង់របស់វ៉ានីមិតជង្គង់របស់វ៉ានីមិតជង្គង់វ៉ានីមិតជង្គង់ទៅជិតលោកយ៉ាងណាយឯងជិតបានហត់ហូបកាត់ពីមុខខំតែម្ដងជុំវៃជង្គង់នោះទៀតចាក់ជង្គង់សោះរៀងខ្លួនលោកយ៉ាងណាយមកដល់ញ៉េបាទហើយបាទវាយលើលើកុំវាយបកក្រងប្រោមប៉ះប្រាប់ការពីប្រាប់ដល់ចូលតែការពីរបស់រនិតជង្គង់របស់រនិតចាប់ប្រកាំងជង្គង់បាទរនិតបាទបាទរនិតជិះផ្ដួលឲ្យជិះទៅពីក្រោមជិះទៅខ្លាំងឲ្យនៅតែលឿនលឿនបាទតាមទៅលោកយ៉ាងណាចូលសុំបញ្ជូនទៅគ្រូពេទ្យម្ដងទៀតបាទដូចជ្រើពេកបាទហេរបស់បាទរនិតតាមទៅដល់ជិះអ្នកបងរិទ្ធតាមតាមរបស់ជាតិអ្នករបស់បងរិទ្ធគាត់តែសុខរៀងខ្លួនមក
ាចប់ទឹកទី5បាទហើយទាំងពីរពីគណៈចៅក្រមទាំង5រូបបានផ្ដល់ការជ្រះចាញ់ដោយឯកជនជ័យជំនះបានទៅលើបងគុលឃីវ៉ា